បាទសូមជម្រាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Mandarin Master ថ្ងៃនេះយើងសិក្សាអំពីមេរៀនថ្មីតាក់ទងជាមួយនឹងពាក្យដែលគេកំពុងតែនិយមប្រើប្រាស់ប្រចាំថ្ងៃតើពាក្យទាំងអស់នោះមានពាក្យណាខ្លះសិក្សាជាមួយនឹងខ្ញុំទាំងអស់គ្នាអញ្ចឹងពាក្យទី1របស់យើងគឺ我现在很忙我现在很忙我现在很忙បាទ我现在很忙មានន័យថាខ្ញុំរវល់ណាស់ឥឡូវនេះមានថាឥឡូវហ្នឹងគឺខ្ញុំកំពុងតែរវល់បាទ我现在很忙បាទ我现在很忙មានថាខ្ញុំឥឡូវនេះគឺកំពុងតែរវល់បាទពាក្យទី2របស់យើងគឺ给我打电话给我打电话បាទ给我打电话给我打电话មានន័យថាបាទតែទូរស័ព្ទមកខ្ញុំឬក៏ call me បងប្អូនណាcall me មានថាតែទូរស័ព្ទមកខ្ញុំបាទ给我打电话បាទ给我打电话មានថាតែទូរស័ព្ទមករកខ្ញុំបាទពាក្យបន្ទាប់ទី3របស់យើងគឺ想你想你想你បាទ想你មានថានឹកអ្នកបាទបងប្អូន想你想你មានថានឹកអ្នកបាទពាក្យទី4របស់យើងគឺ快点快点快点បាទ快点快点មានថាប្រញាប់បន្តិចឡើងបាទប្រញាប់បន្តិចបាទ快点ប្រញាប់បន្តិចមកបាទ快点មានថាប្រញាប់បន្តិចបាទ hurry up បងប្អូនណា hurry up ពាក្យបន្ទាប់ទី5របស់យើងគឺmấy mìnhបាទmấy mìnhមានថាអត់មានផ្លូវទេបងប្អូនណាមានថា no way បាទmấy mình ឬក៏យើងអាចនិយាយមួយទៀតថា mấy yo mình យើងក៏បានដែរអញ្ចឹង mấy yo ឬក៏ mấy ហ្នឹងគឺអត្ថន័យរបស់វាគឺតែមួយទេបាទអញ្ចឹងឡើយនេះគឺយើងអានថា mấy mình មានថា no way អត់មានផ្លូវទេពាក្យថា mấy គឺមិនមានបងប្អូនណាគឺមិនមានអញ្ចឹង mấy និង mấy yo គឺអត្ថន័យដូចតែគ្នាទេមិនមានឬក៏គ្មានបាទអញ្ចឹងពាក្យថាមិនគឺច្រកចេញឬក៏ទ្វារបងប្អូនណាយើងបកធម្មតាទ្វារប៉ុន្តែនៅក្នុងអត្ថន័យនេះគឺយើងបកថា mấy មិនមែនថា no way អត់មានផ្លូវអញ្ចឹងមិនថាអត់មានច្រកចេញ mấy មិនមែនថា no way បាទពាក្យទី6របស់យើងគឺ我来晚了我来晚了我来晚了មានថាខ្ញុំមកយឺតហើយ我来晚了我来晚了មានថាខ្ញុំមកយឺតហើយវមានថាខ្ញុំបងប្អូនណាឡាយមានថាមកវ៉ាន់មានថាយប់បាទវ៉ាន់មានថាយប់អញ្ចឹងវ៉ាឡាយវ៉ាន់ឡាមានថាខ្ញុំមកយឺតហើយបាទខ្ញុំលែតហើយបាទពាក្យទី7របស់យើងគឺវ៉ាមិនចូលប៉ះវ៉ាមិនចូលប៉ះបាទវ៉ាមិនចូលប៉ះមានថា let's go បងប្អូនណាវ៉ាមិនចូលប៉ះមានថាតោះពួកយើងទៅវ៉ាមិនចូលប៉ះបាទវ៉ាមិនមានថាពួកយើងចូលមានថាទៅប៉ះលក្ខណៈយើងបន្ថែមនៅចុងកន្ទុយដើម្បីបញ្ជាក់អំពី suggestion មានថាការឲ្យយោបល់បាទអញ្ចឹងឡើយហ្នឹងយើងបកថាតោះពួកយើងទៅបាទវ៉ាមិនចូលប៉ះបាទពាក្យចុងក្រោយគឺពីតានស៊ីនពីតានស៊ីនពីតានស៊ីនបាទពាក្យថាពីតានស៊ីនមានថាកុំពិបាកចិត្តអី don't worry បាទ don't worry មានថាកុំពិបាកចិត្តអីពាក្យថាពីគឺកុំបងប្អូនណាពីគឺថាកុំឡើយហ្នឹងណាពីតានស៊ីនមានថាពិបាកចិត្តអញ្ចឹងពីតានស៊ីនមានថាកុំពិបាកចិត្តបាទបងប្អូនណាកុំពិបាកចិត្តបាទឥឡូវខ្ញុំសូមអានជូនបងប្អូនឡើងវិញនៅពាក្យទាំង8ពាក្យដែលគេនិយមប្រើប្រាស់ប្រចាំថ្ងៃបាទអញ្ចឹងពាក្យទី1របស់យើងគឺ我现在很忙我现在很忙មានថាខ្ញុំឥឡូវហ្នឹងគឺកំពុងតែរវល់បាទ我现在很忙មានថាឥឡូវហ្នឹងគឺខ្ញុំកំពុងតែរវល់ពាក្យទី2របស់យើងគឺ给我打电话给我打电话បាទ给我មានថា给នេះមានថាឲ្យបងប្អូនណា给我មានថាឲ្យខ្ញុំតាទៀនហွာអញ្ចឹងយើងមិនអាចនិយាយបានថាតាទៀនហွာ给我នៅក្នុងភាសាចិនគឺអត់និយាយបែបនេះទេបងប្អូនណាអញ្ចឹងនៅក្នុងភាសាចិនគេនិយាយថា给我打电话给我打电话គឺយើងមិនអាចនិយាយថាតាទៀនហွာ给我អត់ត្រូវទេគឺខុសបងប្អូនណាពាក្យបន្ទាប់គឺ想你想你想你បាទពាក្យថា想មានថានឹកបាទអញ្ចឹងដូចវីដេអូរបស់ខ្ញុំពេលមុនខ្ញុំបានបង្រៀនបងប្អូនតាក់ទងជាមួយទៅនឹងការប្រើ想
បាទអញ្ចឹងសៀងឡើយនេះគឺយើងបកថានឹកបាទអញ្ចឹងវីដេអូរបស់ខ្ញុំមុនគឺខ្ញុំបានបង្រៀនឲ្យតាក់ទងជាមួយអត្ថន័យសៀងគឺយើងសៀងយើងមាន2ទី1គឺតាក់ទងជាមួយនឹងការនឹកទី2គឺតាក់ទងជាមួយនឹងការគិតមានគម្រោងធ្វើអ្វីមួយការគិតបាទអញ្ចឹងឡើយនេះគឺសៀងនេះមានថានឹកអ្នកសៀងនេះមានថានឹកអ្នកពាក្យបន្ទាប់គឺ快点បាទពាក្យថា快点មានន័យថាប្រញាប់បន្តិចបាទប្រញាប់បន្តិចឡើងប្រញាប់បន្តិចមកបាទ快点ប្រញាប់បន្តិចបាទអញ្ចឹងបងប្អូនធ្លាប់ឮចិនគាត់និយាយអញ្ចឹង快点មានថាឲ្យលឿនឡើងប្រញាប់បន្តិចមកអញ្ចឹងបងប្អូនបាទពាក្យបន្ទាប់គឺmấyមិនបាទmấyមិនមានន័យថា no way អត់មានផ្លូវmấyមិន no way អត់មានផ្លូវបាទពាក្យបន្ទាប់ទី6របស់យើងគឺវ៉ាឡាយវ៉ាន់ឡាបាទវ៉ាឡាយវ៉ាន់ឡាមានថាខ្ញុំមកយឺតហើយខ្ញុំឡែតហើយ I'm late បាទខ្ញុំឡែតហើយវ៉ាឡាយវ៉ាន់ឡាបាទពាក្យទី7របស់យើងគឺវ៉ាមិនចូលប៉ះបាទវ៉ាមិនចូលប៉ះមានន័យថាបាទ let's go តោះពួកយើងទៅវ៉ាមិនចូលប៉ះតោះពួកយើងទៅបាទពាក្យចុងក្រោយរបស់យើងគឺពីតានស៊ីនបាទពីតានស៊ីនមានន័យថាកុំពិបាកចិត្តអីបាទពីតានស៊ីនមានថាកុំពិបាកចិត្តអីបាទពីតានស៊ីនកុំពិបាកចិត្តអីបាទបងប្អូនអញ្ចឹងនេះគឺជាពាក្យទាំង8ពាក្យដែលគេនិយមប្រើប្រាស់នៅក្នុងជីវភាពប្រចាំថ្ងៃរបស់យើងបាទអញ្ចឹងសង្ឃឹមថាបងប្អូននឹងពេញចិត្តវីដេអូមួយនេះហើយបើសិនជាបងប្អូនមានជាចម្ងល់អីផ្សេងអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំបានជួបបងប្អូននៅវីដេអូក្រោយទៀត再见